បាទសូមគោរពបងប្អូនជនរួមជាតិជាទីគោរពនិងជាទីមេត្រីបាទនៅក្នុងពេលនេះគឺខ្ញុំបាទបានមកដល់ទីតាំងមួយនៅខាងត្បូងនៃខ្លោងទ្វារអង្គរធំឬក៏ទីក្រុងអង្គរធំរបស់យើងបាទខ្ញុំចង់នាំលោកស្រីស្វែងយល់អំពី5ប្រាសាទក៏ប៉ុន្តែពេលនេះគឺក្នុងពេលដែលធ្វើដំណើរមកគឺខ្ញុំបាទបានឈៀងចូលមកសួរសុខទុក្ខលោកគ្រូទាយបាទដែលស្ថិតនៅជិតនឹងខ្លោងទ្វារទន្លេអមបាទជិតនឹងខ្ញុំប្រាសាទខ្ញុំមកខៃរបស់យើងបាទហើយនេះបានជាខ្ញុំបាទត្រូវជ្រាបពេលវេលាទេដើម្បីទៅជួបលោកគ្រូទាយពីព្រោះខ្ញុំបាទគិតថានៅក្នុងពិភពលោករបស់យើងបាទយើងធ្វើបន្តដឹងថាវិទ្យាសាស្ត្រមានការរីកចម្រើនរុងរឿងខ្ពង់ខ្ពស់ក៏ប៉ុន្តែទន្ទឹមនោះយើងក៏បានដឹងថាវិទ្យាសាស្ត្រគឺបានផ្ដល់នៅក្បួនតម្រាក៏ដូចជាអ្នកដែលបានគិតគូរទៅលើពិភពលោកទៅលើអាយុកាលនៃផែនដីទៅលើចក្រវាលក៏ដូចជាតារាឬក៏តាក់ទងទៅនឹងអាយុជីវិតរបស់ប្រទេសជាតិមេភូមិផ្សេងៗខ្លះគឺលោកបានទស្សន៍ទីដឹងនេះគឺមិនថាឡើយបារាំងមិនថាឡើយជនជាតិជប៉ុនឬក៏មិនថាឡើយជនជាតិផ្សេងៗក្នុងទូទាំងសកលលោកគឺគេមិនដែលចោទទេអំពីក្បួនតម្រានិងយុទ្ធវិធីក្នុងការមើលគុនគូមើលពីជោគជតាសម្រាប់ប្រទេសជាតិសកលលោកពេលថ្ងៃនេះថ្ងៃស្អែកឬខាន់ស្អែកជាដើមបាទអញ្ចឹងទេយើងចង់ស្វែងយល់យើងចង់ស៊ីជម្រៅនិងសិក្សាអំពីគ្រូខ្មែររបស់យើងម្ដងមើលថាតើគ្រូខ្មែររបស់យើងមានលទ្ធភាពបាទក្នុងការទស្សន៍ទាយក្បួនតម្រាដូចជាអ្នកទស្សន៍ទាយស្លឹកបៀដូចជាអ្នកដែលមើលតាមកលាបាត់ដៃឬក៏មើលតាមផ្ទៃមុខឬក៏យ៉ាងម៉េចខ្ញុំសូមនាំលោកស្រីទៅស្វែងយល់ជាមួយនឹងខ្ញុំបាទដោយពេលនេះគឺយើងនឹងធ្វើដំណើរមកជួបជាមួយនឹងលោកគ្រូធាបាទបាទនៅក្នុងពេលនេះគឺខ្ញុំបាទសូមជម្រាបសួរលោកគ្រូផងដែរបាទជម្រាបសួរលោកគ្រូបាទអរគុណច្រើនអឺបាទដោះកម្មាដោះកម្មាំងអីទេព្រោះមកស្រាវជ្រាវតាមប្រសាតាមអីនឹងហត់ដែរប៉ុន្តែមកស្ទីមមកជួបលោកគ្រូទៀតឮថាលោកគ្រូគឺចេះទស្សន៍ទាយដែរលោកគ្រូបាទបាទចេះចេះទស្សន៍ទាយមានន័យថាលោកគ្រូបានដូចថាចង់និយាយថាប្រណិប័តក្នុងផ្នែកជាហោរាទស្សន៍ទាយមកនេះប្រហែលឆ្នាំហើយគ្រូចូល12ឆ្នាំហើយចូល12ឆ្នាំហើយហើយតាមរបៀបការទស្សន៍ទាយរបស់លោកគ្រូនោះតាមមានប្រហែលបែបការទស្សន៍ទាយនេះគឺតាមក្បួនលេខអតៈតាមក្បួនលេខអតៈបានមានន័យថាលោកគ្រូសរសេរនេះមិនមែនលេខបរាំងទេហ៎គឺលេខអតៈបុរាណខ្មែរលេខអតៈបុរាណខ្មែរហើយលេខអតៈបុរាណខ្មែរឥឡូវសូមរំខានលោកគ្រូជួយសរសេរលេខអតៈរបស់យើងតើមានប្រហែលលេខទាំងអស់មាន7លេខមាន7លេខហើយលេខ1លេខ1នេះបាទចុះលេខ2លេខ3អូលេខ4 5លេខ5 1លេខ7 7មានន័យថាលេខ9លេខ8អត់មានទេអត់ទេអត់មានហេតុអីបានអត់មានគ្រូអឺលេខអតុអតៈគឺមានតែ7អូចុះគេហៅល្មិចទៅគេហៅគេបញ្ចេញសំឡេងថាម៉េចគ្រូនេះគេហៅថាលេខ1នេះគេហៅថាអឺសុរិយៈណាអូសុរិយៈសរុបជាលេខ1អានេះចន្ទខៅលេខ2ណាហ្នឹងហើយភូមិលេខ3ពុទ្ធៈលេខ4អូហ្នឹងគ្រូលេខ5ហ្នឹងហើយសុក្រៈនេះលេខ6បាទសៅរីលេខ7ណាចូលបើសិនដូចជាខ្លះគេអានតាមបាលីថាអេតូត្រីអត្រីឬក៏ឆត្វៈសោអានោះមែនទេឬមិនទេនេះគឺតាមតួលេខអតៈអូអញ្ចឹងលេខអតៈគេគឺកណ្ដាលគេអានគេអានរបៀបហ្នឹងតែម្ដងរបៀបហ្នឹងអញ្ចឹងក្នុងការទស្សន៍ទាយរបស់លោកគ្រូគឺចាំបាច់បើសិនជាយើងអត់ដឹងថ្ងៃខែឆ្នាំកំណើតអីតើគ្រូអាចទស្សន៍ទាយបានទេអត់អត់ដឹងថ្ងៃខែឆ្នាំកំណើតខ្ញុំឲ្យចាប់ណាអូហ្នឹងហើយចាប់សងបាទក្នុងតួនីមួយនីមួយតួនីមួយនីមួយនេះគឺផ្សងអុជធូប5ដសៃណាបាទអុជធូប5ដសៃផ្សងឲ្យរំលឹកដល់គុណគ្រូគ្រូអបជាខាងឪពុកខាងម្ដាយហើយបាទហើយទៅសេលេខទាំង7តួហើយឲ្យចាប់អូបាទបាទចាប់ចំលេខណាចំថ្ងៃណាថ្ងៃអាទិត្យឬក៏ថ្ងៃច័ន្ទឬក៏ថ្ងៃសៅរ៍ឬក៏ថ្ងៃពុធខ្ញុំទៅទីទៅតាមនឹងណាអរគុណលោកគ្រូច្រើនចុះពេលដែលយើងទស្សន៍ទាយហ្នឹងគឺមានថាចាំបាច់ណាស់ត្រូវដឹងពីថ្ងៃពីខែពីឆ្នាំរបស់សម័យខ្លួនដែលមកទស្សន៍ទាយហ្នឹងលោកគ្រូបាទបាទបាទហើយអឺលោកគ្រូឯងចុះពេលដែលលោកគ្រូយកលេខនឹងមកទស្សន៍ទាយនឹងដូចខ្ញុំមិនដឹងថានឹងត្រូវសួរថាម៉េចទេប៉ុន្តែវាឆ្ងល់ថាតើលោកគ្រូទស្សន៍ទាយតាមលេខនេះ
វាហៅថាល្មិចបញ្ជាក់ថាគ្រោះវាហៅថាល្មិចបញ្ជាក់ថាជោគចិត្តារិស័យឡើងខ្ពស់នោះតើយ៉ាងម៉េចហ្នឹងហើយនេះខ្ញុំបញ្យល់ណាបាទបាទហ្នឹងហើយក្នុងតួអង្គលេខនីមួយនីមួយមានអត្ថន័យផ្សេងផ្សេងគ្នាណាហ្នឹងហើយមានអត្ថន័យផ្សេងផ្សេងគ្នាបាទបាទតួខាងលើនេះគេហៅថាអត្តអត្តហនៈធនណងបេតាមេតាភូខាមជ្ឈិមាអូហ្នឹងហើយតួកណ្ដាលតនុផ្ដុំភៈសហឆៈពតតពន្ធុពតតហរិបតនិណាបាទតួខាងក្រោមទៀតគឺមរណៈសัพភៈកម្មលៀភៈភិយៈទាសាទាស័យបាទគ្រូបាទបាទបាទហ្នឹងហើយហើយដល់ពេលយើងយកទាំងអស់នឹងមកផ្គុំទៅបូកមកនេះបូកមកខាងក្រោមនេះជាខែឆ្នាំរបស់យើងឬក៏មិនបាច់ជាជោគខែណាមានន័យថាយើងទេនេះគឺយើងចាំបាច់យកក្បួនខាងលើនេះមកតាំងសិនបាទតាំងសិនហើយបានយើងយកបូកមកខាងក្រោមទៀតណាបូកហ្នឹងហើយបូកអា3ឋាននេះមកឋានក្រោមទៀតអូបូកសំនេះក៏ប៉ុន្តែទាំង3នេះគឺបានន័យថាតំណាងឲ្យថ្ងៃខែឆ្នាំឬក៏យ៉ាងម៉េចតំណាងឲ្យថ្ងៃខែឆ្នាំរបស់យើងបានន័យថាថ្ងៃអីយើងចាប់ដើមពីថ្ងៃហ្នឹងទៅតំណាងឲ្យលេខអីលេខ4ហ្នឹងហើយអស់លេខប៉ុន្មានថ្ងៃពុទ្ធលេខ4ណាអូហ្នឹងហើយពុទ្ធបាទនេះខែមកឆ្នាំឆ្នាំនេះយើងបោកផ្សំនេះទៅបានវាចេញជាលទ្ធផលបានវាចេញជាលទ្ធផលលទ្ធផលនឹងបានបានន័យថាយើងអាចដឹងពីបាទនេះគេហៅថាជោគគ្រោះជោគរាសីបានន័យថាបាត់លេខបើកណាហ្នឹងហើយបាទបាទគ្រូលេខមានគ្រោះលេខអត់គ្រោះគឺនៅក្នុងតួនេះទាំងអស់នេះបាទបាទគ្រូចូលលោកគ្រូគូហ្នឹងមានន័យថាម៉េចទៅនេះគូនេះគឺតំណាងឲ្យតួខ្លួនរបស់បុគ្គលម្នាក់ម្នាក់ណាហ្នឹងហើយជួបបសនឃើញនៅក្នុងលក្ខណៈបែបនេះតើលោកគ្រូថាម៉េចទៅនេះនេះខ្ញុំមើលទៅតាមជើងលេខនេះគឺតួអង្គមនុស្សនេះគឺមានគ្រូណាអូហ្នឹងហើយមានគ្រូបាជ័យធំហ្នឹងហើយតួអង្គមកកន្លែងនេះគេហៅថាមនុស្សដែលមានបជ្រុយលក្ខណៈអូអាចកំបាំងណាបាទលោកគ្រូហ្នឹងហើយនៅក្នុងមួយភៀងរបស់អសរបុរាណខ្មែរយើងនេះតើគេហៅថាដូចថាវាមាននៃបង្កប់ច្រើនទេមានន័យមានន័យច្រើនមានន័យច្រើនបាទមានន័យបង្កប់ច្រើនឧទាហរណ៍ដូចជាអានេះគេហៅថាម៉េចគ្រូអានេះគេហៅនៅលើគេហៅថាបៃតាណាបៃតាបាទចុះយើងអាចហៅអីផ្សេងវាបានទៀតនៃអត់អាចមានន័យផ្សេងក្រៅពីបៃតានឹងបានបៃតាមានន័យថាអ្នកដែលនៅលើនៅលើចុះបន្ទាប់មកបន្ទាប់មកចិត្តហ្នឹងហើយបាទតួចិត្តតួអង្គចិត្តណាបន្ទាប់មកទៀតបានគេហៅថាតួអង្គលៀបតួអង្គលក្ខណៈបជ្រុយលក្ខបាទនេះអញ្ចឹងមានន័យថាយើងអាចដឹងថាចិត្តរបស់យើងគឺត្រូវបានមេដាបៃតាឬក៏គ្រូបាទជានេះគឺនៅពីលើយើងនៅពីលើបាទហើយដល់ពេលអញ្ចឹងយើងគ្រប់យើងអីចឹងទៅវានាំឲ្យមានលៀបមានលៀបបាទបាទបាទពិតជាអស្ចារ្យមែនទេនេះឆ្លងបាទនេះគឺដៃស្ដាំឆ្វេងនេះណាបាទអង្គដៃរបស់យើងស្វែងស្ដាំជួយគ្រូតាមក្បួនតម្រារបស់យើងនេះយើងរៀនដោយយើងដកស្រង់ចេញពីណាពីរឿងរាមកេរ្តិ៍ពីប្រម៉ាញ់សាសនាឬក៏ពីពុទ្ធសាសនាដែរគ្រូអានេះខ្ញុំចេះពីគ្រូតវិមតវិគ្រូមកណាបាទគ្រូគាត់បង្ហាត់បង្រៀននេះទៅតាមក្បួននៅក្នុងសត្រាសក្រិតបាទគ្រូបាទអញ្ចឹងក្បួននេះគឺมันអាចបង្កើតឬក៏ច្នៃប្រឌិតដោយខ្លួនឯងទេអូបាទគឺពីបរមបរានអតីតមកអូហ្នឹងហើយអញ្ចឹងហ្នឹងហើយបាទបាទគ្រូបាទហើយតាមពិតទៅគ្រូត្នមថាបានបួសកន្លងមកអីបាទបានបួសបានបួសអូដែរបានចាំបានពិតជាប្រកែមែនភាសាដែរខ្ញុំដូចជាមានចង្វល់ចង់សួរលោកគ្រូតទៅទៀតបាទខ្ញុំចង់សួរកន្លងមក12ឆ្នាំហ្នឹងតើលោកគ្រូហ្នឹងគឺទោះទាយមើលប៉ាន់មើលទៅថាតើមានដែលថាអ្នកដែលគេមករោគលោកគ្រូទូទីហ្នឹងថាត្រូវចិត្តគេផែប្រមាណភាគរយឬក៏ខុសអានេះខ្ញុំដែលខ្ញុំដឹងតមកខ្លួនឯងហ្នឹងគឺអ្នកដែលជំនឿជឿជាក់ហ្នឹងគឺមានច្រើនណាបាទបាទជំនឿជឿជាក់មានច្រើនបាទដូចថាការទូទីទៅតាមជើងលេខក្បួនអត្តនេះគឺអត់មានតាមដែលនឹកឃើញថាទេបាទហ្នឹងហើយមើលទៅតាមជើងលេខដែលឆ្លើយមកបាទជោគជតាក្នុងថ្ងៃក្នុងឆ្នាំក្នុងខែនេះត្រូវលេខ0ត្រូវលេខឡើងរាសីឡើងយើងថាទៅតាមក្បួនតើទៅតាមក្បួនបាទដល់រាប់ណាថ្ងៃខែឆ្នាំកំណត់ហ្នឹងគឺត្រឹមត្រូវផងត្រឹមត្រូវត្រូវបើសិននិយាយខុសយើងគុំទៅទីតាមនឹងដែរបាទបាទទីទៅតាមនោះហើយអញ្ចឹងទេបានន័យថាបើសិនជាអ្នកទូទីនឹងប្រកាសថាមានថ្ងៃខែឆ្នាំកំណត់ត្រឹមត្រូវច្បាស់ចំ
ប្រកាសហើយគឺដឹងថាត្រូវ 100% អូបាទបាទគ្រូចុះបើសិនជាយើងទស្សន៍ទីបើយើងក្បួនហោរារបស់យើងតែយើងទស្សន៍ទីហើយយើងអាចទស្សន៍ទីពីជីវិតការរស់នៅគ្រួសាររបស់សង្គមរបស់ប្រទេសជាតិរបស់សកលលោកអីបានទេឬតាមក្បួនហោរារបស់យើងបានទៅតាមទឹកភ្លៀងក៏បានដែរតាមទឹកភ្លៀងទៀតបាទក្នុងរដូវមានទឹកភ្លៀងច្រើនតិចគឺដឹងទាំងអស់អូដូចជាបញ្ហាការចូលឆ្នាំថាតើពេលចូលឆ្នាំនេះតើនាងរែងថាកូនកបិលមហាព្រំអង្គទីប្រមាណដែលត្រូវមកបំរើប្រទេសជាតិអីអីយើងមើលទៅតាមនឹងទៀតបាទខែមើលតាមខែបើកខែបាត់ដែរនាងបើសិនជាចូលឆ្នាំនៅចំខែបើកបើន័យថារាសីយើងក៏ទៅតាមនឹងដែរបាទបាទគឺជាអស្ចារ្យមែនទែនបាទអស្ចារ្យណាស់គ្រូហើយមើលខ្ញុំចង់ដឹងទៅទៀតខ្ញុំកើតថ្ងៃពុទ្ធគ្រូអូតែពុតអរគុណនៅអរគុណលោកសាមើមើថ្ងៃពុតបាទបាទឥឡូវលោកស្រីតាមដានទស្សនាមើលអំពីការទស្សន៍ទាយរបស់ខ្ញុំបាទជាមួយនឹងលោកគ្រូថាតើពិតជាត្រឹមត្រូវឬទេបាទបាទថ្ងៃពុតនេះចាប់ដើមពីសោះអីគ្រូ5ថ្ងៃពុតនឹងលេខ4ណាលេខ4ហ្នឹងហើយនេះ5លេខ5 6 6 7 1យើងចាប់ដើមពីលេខ4លេខ5លេខ6លេខ7លេខ8លេខ1លេខ1វិញលេខ7លេខ1វិញបាទ1លេខ2លេខ2លេខ3លេខ3បាទអស់ត្រឹមលេខ3បានន័យថាយើងយកតែប្រមាណ1 2 3 4 5 6 7ខ្ទង់លេខបាទបាទឥឡូវខ្ញុំកើតចាំចអស់ខែចអស់ខែដឹកបាទខែដឹកបាទដឹកបាទនេះយើងរាប់មកទេបោះមៀកប្រគុណចែកប្រសាជីបាទដល់ជីនឹងរាប់មក1វិញណាអូអញ្ចឹងបាទត្រាបតបតអសាច់កដឹក5បាទ5អូ5បាទចាប់ដើម5 6 6 6អញ្ចឹងទៅ7 7 1វិញណា1វិញអូ2 3 4អញ្ចឹងបានន័យថាយើងបូកបើសិនតែខ្ញុំអត់ចាំឆ្នាំទេឥឡូវយើងបូកចាញ់ទេគ្រូអត់កើតបូកកើតប៉ុន្តែបើសិនតែលទ្ធផលដែលយើងដឹងតើយើងដឹងត្រឹមតែខែដឹងតែថ្ងៃដល់ពេលឆ្នាំអត់ដឹងឬក៏យ៉ាងម៉េចឆ្នាំអត់ដឹងក៏យើងទាយអត់កើតទាយបានទេអញ្ចឹងទេចាប់បាទអញ្ចឹងទេលោកលោកស្រីជាទីគោរពនឹងជាទីមេត្រីពេលនេះគឺលោកអ្នកកំពុងតែធ្វើការស្វែងយល់ជាមួយនឹងខ្ញុំបាទនៅហោរាសាស្ត្រទូទាយអំពីក្បួនតម្រាប់រមរានរបស់យើងបាទខ្ញុំពិតជាមានអារម្មណ៍យល់បែបនោះដែរពីព្រោះថាយើងសប្តាហ៍នេះយើងហាក់បីដូចជាពុំសូវមានឮនៅគ្រូបរមរានរបស់យើងដែលទាយបានស័ក្តិសិទ្ធឬក៏ឆុតបាទឬក៏ឆុតណាស់បាទអញ្ចឹងទេនៅក្នុងពេលនេះខ្ញុំបានធ្វើដំណើរមកជួបលោកគ្រូធាដែលនៅខាងត្បូងនៃខ្លោងទ្វារអង្គរធំគឺឃើញថាមានបងប្អូនជាច្រើនហើយបានផ្ដល់នូវការគាំទ្រហើយមានការទុកចិត្តយ៉ាងខ្លាំងមកលើលោកគ្រូបាទពីព្រោះថាលោកគ្រូគឺបានរៀនសូត្រមករយៈពេលជិត10ឆ្នាំហើយក្នុងការរក្សានៅក្បួនតម្រាបុរមបរានរបស់យើងនេះហើយគាត់បានធ្វើឲ្យខ្ញុំមានអារម្មណ៍ដូចថាជឿជាក់យ៉ាងខ្លាំងអញ្ចឹងទេបើសិនជាលោកអ្នកចង់មករកលោកគ្រូធាគឺសូមមេត្តាមកម្ដុំខ្លោងទ្វារអង្គរធំបាទទី1គឺលោកគ្រូចេះហោរាទស្សន៍ទាយហើយទី2លោកគ្រូបានរៀបចំនេះដូចជាចូមបាទចូមគ្រូកំណើតបាទចូមគ្រូបាទជាយបាទដូចមានសាប់ហើយនេះឃើញមានមលូមានដងមានខណ្ឌ5ខណ្ឌអីបាទហើយទន្ទឹមនឹងទៀតផងសោទន្ទឹមនឹងនោះទៀតថោគឺលោកគ្រូគឺបានរៀបចំនៅអសតបុរាណសម្រាប់ព្យាបាលបាទអសតបុរាណជាច្រើនមុខបាទដែលជំងឺជាច្រើនគឺត្រូវបាទ